ងកំសត់ណែអត់ដងអស់ហើមហើយអូមកកំសត់ណែកូនប្រុសអូនអាកូនគ្មានណែកំហុសមិនដូចខ្លាយជាអ្នកតងស្លាប់ដោយគ្មានខុសណៃដូចនំព្រះអើយអូណាកូនកើតណៃក្នុងគុកអូណាភពស្ដុកណៃអត់សប្បាយអូមច្ញាជរាជអើយចង់ហាត្រែងឡាយប្រឡាយកូនខ្ញុំឡើយអូណាអស្រុកណាមានមួយតាអូណាអស្រុកណាមានមួយណាអូប្រត់ណាខ្ញុំអើយបោកបោកតិចតំណែស្ទើររអលុងសំណែអូណាប្រវត្តិណាអតិតណែអូណាប្រវត្តិណាអតិតណែកាត់អោសាក់មត់ណែហុកឃើញហុកកូនណែកូនណៃកូនសនអែលោហិតស្រ័យខ្លួនណែដងហើមអកូនខត់ណែអនិច្ចាពុទ្ធោដៃខ្ញុំអោមកសំបីសពបុតទៅបាញ់ចុងអើយគុតមុតណែត្រូវបនខែក្បត់ណែមិនអាននឹងញាតឡើយអូមកពុកខំខំវត្តសំកត់ចិត្តណាស់កូនម៉ាយកូនប្រុសងាយសៃហាយម្ដាយអ្នកណាឡាកុំអើយទុកទៀតណែអពុំសង្គមមកមានជ័យអើយអពុំសង្គម
មានជ័យអើយទឹកដីអើយខ្ញុំឃ្លាតណាស់កូនប្រុសងាយព្រំជាតិអើយក្រុងសែនចង្អៀតគ្នាកូនអកងសត់ណាអោគុំត្រពាំងរាំងអើយអោគុំត្រពាំងរាំងអើយណាត់ដឹងអើយប្រវត្តិបែកញាយមេមុតអើយមេមងកំសត់គាត់រឿងអោអាដឹកតើពុកម៉ែអើយប្រែខ្លាយពីកាសំដាយអើយមុនប្រំឆោមឆាយទៅអង្គភិវត្តបិទណាអើយអូនម៉ែពុកម៉ែក៏សាអូនអបធាល័យវាស្អាតស្អាងទុកជាប្រកបណាអូនសាងចំមកទីទុំអមុខធ្នូមលុបស្លែងហើយកំសត់ទុកអលាយកំណត់ណាបត់ចាប់អំបាតណាយកើតមកបានសឹកសាអូនមកឆ្នាំចិត្តណា6អើយអូនមកឆ្នាំចិត្តណា6អើយថ្ងៃ10មកវិជ្ជាការណាយន់យកសាយសក់តតិពុកគ្រប់ជាតិអាយាប
ឲ្យអាណិតណាអើយជីវិតក្មេងវត្តមកពីអាយុនបត់កំសត់ទ្រព្យាណាគួរឲ្យអាណិតជីវិតក្មេងវត្តមកពីអាយុនបត់កំសត់ទ្រព្យាញាតិខ្លួននឹងសងណាចង់បបអន់ទីស្វែងរកណាវិញទីអញជាលីអបាទីស្វែងរកណាវិញទីអញជាលីអបាទីរត់ដោយបាយបាត់ណាអើយអបាទសាសនាព្រមនេះបាត់ហើយធរអាប្រាថ្នាពុនរីយ៉ារត់ដោយបាយបាត់ណាអបាទសាសនាព្រមនេះបាត់ហើយធរអាប្រាថ្នាពុនរីយ៉ាក៏លុបរៀងធងកំណតាយីយកស្ងាត់តាយស្វាទីមេរៀនអសាឡាយកស្ងាត់តាយស្វាទីមេរៀនអសាឡាអតិអារាមតាមផ្លូវប្រពុតខ្ញុំញាជីវិតស្រវាវិជាងអតិអារាមតាមផ្លូវប្រពុតខ្ញុំញាជីវិតស្រវាវិជាងបំរើព្រះសង្ឃមុនចូលនឹងត្រីមានកម្មាយវេរីក្នុងផ្លូវអលោកៃគ្មានកម្មាយវេរីក្នុងផ្លូវអលោកៃតម្លៃ
មិនតូចចិត្តទេអើយគេណាមីខ្ញុំត្រូវហើយអខំរៀនទើបមានតម្លៃព្រះសង្ឃចាស់ទុំអបរំនិស័យមិញវត្តាមានថ្ងៃអនាគតអត់គំអត់ការមិញវត្តាមានថ្ងៃអនាគតអត់គំអត់ការ
ីវិតវាសនាអលឹងស្រាងវាសនាអលឹងស្រាង
តាយាយអផលឡាងមុខស្រុកទឹកមេត្រាដោយការឲ្យជួយចាប់ណែដោយការឲ្យជួយចាប់កូនសង្សាឡាយេ
តាអបអូនបងចង់បានស្មៀងឆ្លងត្រង់ភូមិអដើមស្ដៅអូនសង្សាឡាយាយតាអបអូនបងចង់បានស្មៀងឆ្លងត្រង់ភូមិអដើមស្ដៅត្រង់ភូមិតាមស្ដៅ29មីនីព្រះឆ្នាំអចិត្តណា5ខ្ញុំនៅចងចាំដក់ក្នុងអក្រអៅពុកម៉ែមីមីងតែងរាប់អរឹកហៅទុកដូចកូនចៅសាច់សាអលហិតពុកម៉ែមីមីងតែងរាប់រកហៅទុកដូចកូនចៅសាច់សាអលហិតសាច់សាលោហិតសាងស្ពានតាមស្ដៅទុកនៅឲ្យជាគេជូនដល់ពុកម៉ែធ្លាប់តែអណិតអពុំសម្រោងសម្រែកអដួងចិត្តណែនស្ពានឆ្លងប្រណិតជុកផិតអភ័យហើយអពុំសម្រោងសម្រែកអដួងចិត្តណែនស្ពានឆ្លងប្រណិតជុកផិតអភ័យហើយជុកផិតភ័យហើយរៀងអូពីអូលែងតើស្ពានផ្លូវអត់ដល់ត្រើយក្បាលមៀមកាយមរិចខ្ញុំពុំអបលិចឡើយស្ពានដើមស្រៅអើយជាអំណោយទានក្បាលមៀមកាយមរិចខ្ញុំពុំអបលិចឡើយស្ពានតាមស្នៅអើយជាអំណោយទានជាអំណោយទានមើលច្រាំងខាងកើតអាចច្រាំងអខាងលិចភ្លើងភ្លឺព្រិចព្រិចរំលេចអក្បាលស្ពានសំណាក់កៃខ្មែរជាហែធ្លាប់មាននាងពីសែនហ៊ានហែស្ពានអដើមស្ដៅសំណាក់កៃខ្មែរជាហែរស់រៀន
នាងពីស្តែនហ៊ីងថាស្ពានអត់ដើមស្ដៅថាស្ពានដើមស្ដៅអើអើយថើកែងអើយ
ញផ្ដាំម៉ាយកូនខ្មែរហែផ្លូវអស់នេះគុំអើដំណាងហើយពុំធុំព្រោះទាំងហើយមនីគុំជាសអស់ໃສជាម៉ាអីអរណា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 ថ្លៃយ៉ាព្រោះទាំងហើយមនីគុំជាសអស់ໃສThank you.
ីថ្ងៃគត់រុនធត់ញោផែបីកូនកាប់ព្រៃពីយប់បីថ្ងៃមិនដែលខំឆ្លងកាត់ណានឹកប្តីពេកស្ទើរបែកប្រមាត់ប្តីឲ្យឃ្លាតប្រូនទាំងភ្នែកពីកាំងមិនដែលបបបត់បត់យកជីវិតស្រី